អេលីបជាអ្វីយើងដឹងហើយយើងធ្លាប់សិក្សាថារំវង់រំវង់គឺអីរំវង់គឺសំណុំចំណុចអមដែរអូអមថេនេះហៅរំវង់គឺអមផ្លាស់ទីលៃយ៉ាងណាឲ្យអូអមមានតម្លៃថេអញ្ចឹងសំណុំចំណុចអមនេះក៏កើតបានទៅជារំវង់ដូចគ្នាដែរប៉ារ៉ាបូលជាអ្វីប៉ារ៉ាបូលលើគេឲ្យបន្ទាត់ប្រាប់ទិសហើយគេឲ្យកំណុំអេសស្អីទៅហៅអេប៉ារ៉ាបូលប៉ារ៉ាបូលគឺចំណុចអមសំណុំចំណុចអមដែលនេះចម្ងាយវានេះមកបន្ទាត់ប្រាប់ទិសហើយចម្ងាយនេះស្មើនេះបើវាផ្លាស់ទីរក្សាអញ្ចឹងអញ្ចឹងវាបានទៅជាប៉ារ៉ាបូលនេះហៅប៉ារ៉ាបូលតើអេលីបជាអ្វីអេលីបវាខុសពីរំវង់តងថាគេមានចំណុច2អមចម្ងាយនេះ F O M F D បូកចូលគ្នាបូកចូលគ្នាឲ្យស្មើស្មើនឹងអីស្មើនឹង 2R និយមន័យរបស់អេលីបគឺប្របាក់និយមន័យរបស់រំវង់គឺអមផ្លាស់ទីទៅម៉េចអមអូនឹងស្មើគ្នាមកឲ្យបានរំវង់ដល់អេលីបអត់ទេវាទៅយល់មានកំណុំ2តរ MF អងបូក MF D ស្មើ 2R ផ្លាស់ទៅណាផ្លាស់ទៅឲ្យតែបូកចូលគ្នាចម្ងាយផលបូកចម្ងាយនេះស្មើនឹង 2R អានឹងបានអេលីបអញ្ចឹងកាលណាមានអេលីបគេប្រយ័ត្នរឿងកំណុំតិចតិចទាំងគេសួរកំណុំស្មើណាកំណុំមួយអញ្ចឹងបើសិនអឹមផ្លាស់ទីមកកន្លែងនេះអញ្ចឹងពីស្មើគ្នាចម្ងាយស្មើគ្នាកាលណាចម្ងាយនេះស្មើគ្នាយើងដឹងហើយកាលណាចម្ងាយស្មើគ្នាក្នុងការសិក្សាអេលីបហ្នឹងគេដឹងគេសន្មតថាម៉េចទីមួយគេសន្មតថាពី O មក F O នេះឲ្យ C អញ្ចឹងអានេះ C F O នោះមានអាប់ស៊ីស C Y សរោអានេះដកដក C អញ្ចឹង C គេចាប់ដឹង C នេះស្អីកាលណា M វានៅទីនេះពីនេះស្មើគ្នាកាលណា2នេះស្មើគ្នាកាលណា2នឹងស្មើគ្នាយើងដឹងហ่ะស្មើគ្នាបូកយកគ្នាស្មើ 2R អញ្ចឹងf o m f o m f d ស្មើនឹង a អញ្ចឹងកន្លែងនេះហៅ a អានេះហៅ b អានេះហៅ c អញ្ចឹងតាមពីតកោ a ការ៉េស្មើនឹង b ការ៉េបូក c ការ៉េទាញ c ការ៉េស្មើ a ការ៉េដល់ b ការ៉េអញ្ចឹងយើងមានរូបមន្តនេះរូបមន្តនេះធ្វើឲ្យយើងអាចគណនា c រូបមន្តនេះបើយើងរក c បានពេលនោះគំនុំយើងរកបានស្គាល់ស្វាគំនុំអញ្ចឹងក្នុងអេលីតគេច្រើនសួររកគំនុំចង់រកគំនុំងាយទេ A គេឲ្យ B ឲ្យអញ្ចឹង C ការ៉េស្មើនឹង A ការ៉េដល់ B ជាទូទៅជាទូទៅសម័យកាលនេះអាសម័យកាលអេលីតសួរសម័យកាលអេលីតបានពីណាមកសម័យកាលសម័យកាលគេស្រាយ13ស្រាយសភុយើងអាចមើលសភុដាក់ទី12របស់សិក្សាយើងនេះយើងស្រាយគឺយើងចេញពីនេះលើការ៉េមក
អានេះ abscis squat abscis squat ក៏នៃ squat យើងយើងលើកមកលើកយ៉ាងម៉េចឧទាហរណ៍ខ្ញុំដាក់ m m f r m f r ការ៉េស្មើអីនេះ f r យើងដឹងហើយគឺ c ណា c ដល់ x c ដល់ x ការ៉េបូកនេះបកដល់នៃរបស់ e របស់ f r គឺ0ដល់ e ការ៉េការ៉េដូចគ្នាដូចគ្នានេះយើងធ្វើអញ្ចឹងយើងលើការ៉េទៅស៊ីសងទៅចុងក្រោយចេញអញ្ចឹងមិនបានទីអេលីទីសងជាអេលីអញ្ចឹងយើងមើលសភៅសិស្សទៅរបៀបស្រាយខ្ញុំអត់ស្រាយទេវាវែងណាមើលសភៅសិស្សសំខាន់គឺយើងចាំរូបមុននេះហៅអេលីអេលីនេះមានចិត្តអូអូមានអីមានកំពូលឃើញទេដល់អាមានកំណុំកំណុំគឺដល់សេសេសេបានបណ្ណាមកបានមកពីនេះរូបមុនឥឡូវយើងមើលជាក់ស្ដែងជាក់ស្ដែងយ៉ាងម៉េចជាក់ស្ដែងយើងឃើញនេះនេះជាអេលីបកំពូលវាងាយទេកំពូលវាស្មើមកកំពូលវាគឺកំពូលវាគឺអូកំពូលវាអូកំពូលអូសំខាន់គឺចង់ដឹងកំណុំដើម្បីរកកំណុំអានេះឃើញទេ B អញ្ចឹង C ការ៉េស្មើ A ការ៉េនេះ A ការ៉េអញ្ចឹងយើងឃើញ C ឬ5គឺ2ជាងនេះកំណុំវា FR នេះកំណុំ2 FR 2ជាងនេះដក2ជាងនេះ FD សំទោស FR នេះដក2ជាងកំណុំ FR នេះនេះមិនមែនចឹងទេនេះ FD ពួរពួរឬ5គឺ2ជាងអញ្ចឹងគេមានកំណុំ2 7អញ្ចឹងកំពូលវាអាចិតវាគឺ00កំពូលវានេះកំពូលវាកំពូលវាតានេះយើងឲ្យ y ការ៉េអីដោយសារនេះវាធំអត់ y ការ៉េ0យើងបាន x ស្មើនឹងដល់3និង3នៃកំពូលវាដល់3 1 3ដល់3 y ការ៉េ0 3 y ការ៉េ0អញ្ចឹងកាលណាមានកាលណាមានអេលីបកាលណាមានអេលីបមានអេលីបយើងត្រូវដឹងផ្ចិតស្គាល់កំពូលអាកធំនេះអាកធំស្របនឹង x លីប x អញ្ចឹងកំណុំរបស់វាកំណុំវាគឺឫស5កំណុំវានេះដកដកអីដកឫស5 5នេះជាធាត3ធាត3ដែលគេសួរកាលណាមានអេលីបតែស្គាល់3គឺកំពូលអាផ្ចិតកំពូលកំណុំនេះជាធាតសំខាន់សំខាន់3ដែលយើងត្រូវដឹង